ឧទាហរណ៍ថារឿងបោះបាយបិណ្ឌយើងលើកបន្តិចចុះយើងថាយើងទៅបោះបាយបិណ្ឌពីព្រោះយើងចង់ឲ្យពួកប្រែតបានហូបយើងពិចារណាបន្តិចចុះគេសួរថាហេតុអ្វីឧទាហរណ៍ណាបើយើងមិនបាច់ទៅបោះហើយមានអ្នកផ្សេងទៅបោះមិនក៏ប្រែតនោះឧបមាថាជាប្រែតបងប្អូនយើងមិនក៏ហូបរបស់គេទៅបើគេបោះមកកចែកគ្នាហូបទៅប្រែតនោះថាហូបមិនបានទេព្រោះអីថាព្រោះមិនមែនរបស់បងប្អូនកូនចៅដែលបោះទៅតើតែបងប្អូនកូនចៅបោះបានហូបបានបើហូបរបស់អ្នកដទៃឆេះមាត់គេប្រាប់យើងអញ្ចឹងឥឡូវយើងពិចារណាពុទ្ធលោកអត់ឲ្យជឿនោះលោកឲ្យពិចារណានោះឥឡូវយើងពិចារណាចុះឧទាហរណ៍បោះទៅវាកលើគ្នាឧបមាថាយើងបោះមុនហើយបងប្អូនជាប្រែតរបស់យើងអត់បានហូបផងអ្នកផ្សេងបោះទៅកប់បាយរបស់យើងបាត់ហើយចុះបងប្អូនយើងមកដឹងបាយអាណាជាបាយអាណាឧបមាថាដឹងចុះប៉ុន្តែនៅខាងក្នុងវាជ្រៅពេកលោកដៃតកាយប៉ះរបស់គេវាមិនឆេះដៃទៀតអាលួយអាលេះដៃទៀតវាសមហេតុសមផលអត់ពិចារណាមើលហើយឥឡូវណាកើតមកជាប្រែតហ្នឹងតែខ្មែរយើងឬក៏កើតតែក្នុងអ្នកកាន់ពុទ្ធសាសនាចុះយើងមើលអាមេរិកមើលអាមេរិកងាប់ទៅឲ្យកើតជាប្រែតទេអីបើជនជាតិអាមេរិកមិនដែលបោះបាយបិណ្ឌផងហើយចុះប្រែតអាមេរិកហ្នឹងបានអីស៊ីទៅវាងាប់អស់ហើយចុងហើយបើមិនបានស៊ីប្រែតរបស់ម៉ែអាមេរិកហ្នឹងដាក់ទំនាយកូនចៅអាមេរិកក្រអស់ហើយចុងអញ្ចឹងអាមេរិកកុំឃើញក្រទៅចុងមិនក៏ក្រតែយើងព្រោះធម្មតាច្បាប់ធម្មជាតិតែមួយណាបើមនុស្សងាប់ទៅជាប្រែតមែនអាមេរិកកាំងក៏ងាប់ទៅជាប្រែតដែរព្រោះច្បាប់ធម្មជាតិតែមួយទេឬមួយយើងត្រូវឬមួយពួកគេត្រូវបើយើងថាំងមនុស្សងាប់ទៅអាចទៅកើតជាប្រែតហើយប្រែតស៊ីរបស់ដែលយើងកវត្តចោលអញ្ចឹងចាអាមេរិកកាំងវាងាប់ទៅវាធ្វើអំពើអាក្រក់ដែរដូច្នេះវាមិនទៅកើតជាប្រែតដែរហើយចុះអាមេរិកកាំងវាអត់ដែរទៅបោះបាយបិណ្ឌផងម៉ែឲ្យវាមិនដាក់ទំនាយងាប់ហើយអាមេរិកកាំងវាមិនក្រអស់ទាំងពូជទាំងធាមិនក៏អាមេរិកកាំងមានយើងពិចារណាមើលហេពួកយេស៊ូអត់មានប្រែតទេបើពួកយេស៊ូអត់មានប្រែតគឺនាំគ្នាចូលយេស៊ូឲ្យច្រើនតិចទៅពីពួកគេវាអត់មានប្រែតឯងរវល់តែប្រែតវល់ដើរងាកផុងវល់តែងាប់កើតជាប្រែតយ៉ាងនេះពិបាកអីប៉ុន្តែការពិតច្បាប់ធម្មជាតិតែមួយបើសិនណាជាមនុស្សអាចស្លាប់ទៅកើតជាប្រែតមែនសាសនាក៏ងាប់ទៅអាចកើតជាប្រែតដែរពួកស្បៀងអាហារពិភពលោកគេថ្កោលទោសពួកអ្នកយកអំពៅយកស្រូវសលៃទៅធ្វើប្រេងពួកប្រេងវាឡើងថ្លៃពេកនោះគេយកអំពៅគេយកស្រូវសលៃទៅធ្វើប្រេងដើម្បីចាក់រថយន្តពីព្រោះប្រេងកាតដែលជីកមកពីក្នុងដីនឹងវាឡើងថ្លៃពេកពួកស្បៀងអាហារពិភពលោកថ្កោលទោសថាសពថ្ងៃមនុស្សកំពុងតែខ្វះស្បៀងអាហារចង់ងាប់ទៅយកអំពៅយកស្រូវសលៃទៅធ្វើសាំងចាក់ឡានចាក់អីវាមិនត្រូវទេគ្រាន់តែគេយកទៅចាក់ឡានគេថ្កោលទោសផងឯងយកទៅកវត្តចោលនេះយកទៅកវត្តចោល 4000 វត្តជាងកន្លះខែយើងពិចារណាមើលកវត្តចោលប្រមាណគ្រាន់តែយកទៅចម្រាញ់ជាធម្មពលចាក់ឡានគេថ្កោលទោសយើងផងហើយអានេះយកទៅកវត្តចោលសតសាតែហ្មង 4000 វត្តជាងហើយមិនដឹងជាមួយវត្តនឹងប្រហែលកឆេទេជាង 4000 វត្តហើយកន្លះខែហើយប្រទេសអ្នកក្រចង្វាន់ពួកអាមេរិកវាមកវាកវីក្បាលតតាក់វាថាស្រុកនេះក្រហើយក៏បំផ្លាញយ៉ាងហ្នឹងយើងថាទៅធ្វើបុណ្យបងប្អូនមានដឹងអំពីគោលដៅនៃការធ្វើបុណ្យទេការធ្វើបុណ្យដើម្បីឲ្យចិត្តរបស់យើងសប្បុរសចេះជួយអ្នកដទៃលែងចេះឈ្នាននេះគេលែងចេះបៀតបៀនអ្នកដទៃឃើញគេមានមិនបានចង់ឈ្នាននេះគេចង់មានជាងគេការធ្វើបុណ្យគឺដើម្បីឲ្យចិត្តរបស់យើងសប្បុរសឥឡូវយើងមើលទៅអ្នកបោះបាយបិណ្ឌមើលដណ្ដើមគ្នាបោះគ្រាន់តែយើងទៅមើលព្រាមនេះយើងដឹងថាពួកហ្នឹងចិត្តអត់សប្បុរសហើយបើគេថាអ្នកណាបោះបានពីព្រលឹមមុនគេហ្នឹងបានរកស៊ីមានបានទេទៅក្រោយគេក៏ទៅជន់ជើងគេដើម្បីឲ្យបានទៅមុនសិតតែមនុស្សខូចទៅហើយទៅធ្វើបុណ្យណាមិនបើនៅតែខូចអញ្ចឹងនោះឥឡូវយើងពិចារណាមើលទៅបើសិនណាជាបងប្អូនស្គាល់អំពីបុណ្យណាបើគេចង់ទៅមុនអញ្ចឹងណាបងប្អូនគ្រាន់តែងាកផ្លូវឲ្យគេទៅមុនហ្នឹងការបំរើមួយបាត់ណាបញ្ញកិរិយាវត្ថុទាំង10បុណ្យទាំង10យ៉ាងទានសិលភាវនាអបច្ច័យនៈវិយាវិជ្ជៈបដិទានអ្នកសុទ្ធសឹងតែជាបុណ្យគ្រាន់តែឃើញគេចង់ទៅមុខច្រើនពេកអញឲ្យគេទៅមុខបន្តិចងាកចេញមកបុណ្យបាត់ណាពីព្រោះសន្តានចិត្តរបស់យើងជាសន្តានចិត្តសង្គ្រោះសន្តានចិត្តឲ្យអ្នកដទៃទៅមុនសន្តានចិត្តអញ្ចឹងបានបុណ្យបាត់ណាពួកបុណ្យបានតែចិត្តពេលណាយើងធ្វើយូរទៅចិត្តរបស់យើងសប្បុរសហើយនេះសុទ្ធតែពិធីមកដល់ផ្ទះវិញឈ្នាននេះគេឈ្នាននេះឯងរស់ស៊ីប្រឡំគេប្រឡំឯងដដែលមិនស្រួលប្រឡំលើមុនផងអត់មានសប្បុរសដដែលប៉ុន្តែបើទៅបោះបាយបិណ្ឌណាបើគេថាបោះបាយបិណ្ឌមុនគេហ្នឹងល្អមុនគេបានបន់ច្រើនហ្នឹងជន់គេជន់ឯងទៅរមុនគេសត្វតាមនឹងខូចបានតែអាមុនហ្នឹងសត្វតាមនឹងខូចទាំងអស់ហើយបើលោតាថាអ្នកធំផងមានអង្គរៈទៅអង្គរៈគេធ្វើការវែកផ្លូវឲ្យទៅមុនសត្វតាមនឹងខូចសត្វនោះលួចជាតិសត្វបានទៅបោះមុនងាប់ហ៎ច្បាប់ធម្មជាតិហ្នឹងអាចយុត្តិធម៌ងាប់បើនិយាយរបៀបហ្នឹងមានយុត្តិធម៌ត្រង់ណាអញ្ចឹងរាល់ប្រពៃណីទាំងអស់ដែលបងប្អូនប្រព្រឹត្តរស់នៅប្រចាំថ្ងៃសូមបងប្អូនពិចារណាដើម្បីសើរើវាចេញជោគវាកវត្តចោលនៅប្រពៃណីរួមរិទ្ធមួយចំនួនប្រពៃណីក៏ដោយទំនៀមទម្លាប់ក៏ដោយវត្ថុក៏ដោយសុទ្ធសឹងតែកើតឡើងដោយមនុស្សទាំងអស់ប្រពៃណីក៏ដោយទំនៀមទម្លាប់ក៏ដោយកៅអីតុកទូក៏ដោយវត្ថុអីក៏ដោយកើតមកក្នុងโลกនេះគឺដោយសារការច្នៃប្រឌិតរបស់មនុស្សទាំងអស់មនុស្សងាប់ទៅបាត់ប្រពៃណីងាប់អលីង
អស់មនុស្សពីផែនដីអស់ប្រពៃណីអស់ទំនៀមទម្លាប់អលីងប្រពៃណីត្រូវបានបង្កើតឡើងដោយមនុស្សជាអ្នកបង្កើតប្រពៃណីមនុស្សជាអ្នកបង្កើតទំនៀមទម្លាប់មនុស្សជាអ្នកបង្កើតមកនៅវត្ថុទាំងអស់តុកទូចានឆ្នាំងកៅអីឡានម៉ូតូអាទិសេះអាទិអីផ្ទះសម្បែងរស់នៅសប្តាហ៍ហ្នឹងសុទ្ធសឹងតែកើតឡើងដោយស្នាដៃមនុស្សសួរតែបង្កើតមកធ្វើអីទាំងប្រពៃណីទាំងទំនៀមទម្លាប់ទាំងវត្ថុហ្នឹងបង្កើតមកធ្វើអីថាបង្កើតមកដើម្បីបម្រើសេចក្តីសុខរបស់មនុស្សក៏ប៉ុន្តែពីដើមមកជួនកាលមើលរបស់ខ្លះគេកវត្តចោលហើយរបស់យើងនិយាយពីរបស់ខ្លះគេកវត្តចោលហើយដូចចាស់ពីដើមគាត់ធ្វើកបិតនឹងថ្មឯងចាស់ពីដើមគេហៅយកថ្មរំលីងមនុស្សអត់ទាន់រកដៃឃើញទេគេប្រើថ្មដើម្បីកាប់សាច់កាប់អីគេប្រើថ្មឯងដល់ក្រោយមកទៀតគេដឹងថាអាថ្មហ្នឹងវាអត់ត្រូវនឹងសេចក្តីត្រូវការរបស់មនុស្សកវត្តអាថ្មហ្នឹងចោលទៅឥឡូវយើងមើលអាទិសគោដល់ពេលស្រុកគេរីកចម្រើនគេលែងប្រើអាទិសគោគេប្រើគោយន្តហើយចោះប្រពៃណីរបស់យើងបង្កើតមកដែរនេះមិនក៏យើងមិនត្រួតពិនិត្យមើលប្រពៃណីណារីចម្រើនប្រពៃណីបានប្រយោជន៍ប្រពៃណីណាអត់ប្រយោជន៍ក៏វត្តវាចោលទៅសូម្បីតែរបស់របរក៏យើងរើសរុះក៏វត្តចោលខ្លះដែរហើយចុះប្រពៃណីមិនក៏រើសរុះមិនបានប្រពៃណីណាដែលទុកមកមានប្រយោជន៍សម្រាប់បម្រើការប្រចាំថ្ងៃរបស់យើងទុកទៅឧទាហរណ៍ដូចជាការកូនការអីធម្មតាទេអាហ្នឹងយើងត្រូវមានពិធីការពិធីអីអញ្ចឹងហ្នឹងប៉ុន្តែនៅស្រុកគេកាត់បន្ថយដែរហៅភ្ញៀវច្រើនអីឥឡូវអត់ទេមកតុកពីរតុកអីដែរពីពលរវល់ការងាររកស៊ីដល់ពេលសង្គមវាកាន់តែរីកចម្រើនទៅវាបាត់ឯងអញ្ចឹងហ្មងណាហើយចុះឥឡូវប្រពៃណីរួមរិទ្ធរបស់យើងបោះបាយបិណ្ឌទៅណាស្អីទៅជាតម្ងន់រហេតុរផលអត់ឃើញណារហេតុរផលមិនឃើញត្មងបទធម៌ដែលជាមេរៀនត្រាស់ដឹងរបស់ព្រះបរមគ្រូណាគឺត្រាស់ដឹងច្បាប់ធម្មជាតិក្រោមច្បាប់ហេតុនិងផលបាទសូមអរគុណលោកខាងវាសនាបាទជាបន្តគឺ